គ្រប់នឹងជាឫសួរលោករស្័យនៃកញ្ញាទាំងអស់ជីទឹកគ្រប់ស្វាកគុំមកកានកម្មវិធីវិធិហេរីមធុកម្មវិធីវិធិហេរីមធុនេះគឺជាកម្មវិធីមួយដែលយើងមានគោលបំណងក្នុងការបញ្ជិបនៅចំណេះដឹងផ្នែកហេរីមធុជួយទៅការប្រជាពលរដ្ឋរបស់យើងទាំងអស់ជាពិសេសគឺសសានុសិស្សអាជីវករអ្នករកស៊ីក៏ដោយជាគណៈកម្មការកម្មការី ដែលដែលធ្វើការបម្រើខាងផ្នែករងចាក់ដេផងដែរហើយគោលដៅនៃគណៈទីរបស់យើងនេះគឺអប់រំប្រជាពលរដ្ឋយើងចែកនៅបົດពិសោធន៍ក៏ដោយជាការពន្យល់តេតងជាមួយនឹងចំណេះដឹងខាងផ្នែកហេរិងវិធនេះផងដែរលោកលោកស្រីនិងកញ្ញាទាំងអស់ជាទីគោរពមុននឹងចាប់បដាមលើកិច្ចសន្ទនារបស់យើងជាមួយនឹងវាគ្មិនខ្ញុំសូមណែនាំវាគ្មិនកិត្តិយសដែលមានវត្តមាននៅក្នុងគណៈទីរបស់យើងក្នុងថ្ងៃនេះគឺលោកញឹមបូរីលោកញឹមបូរីលោកគឺជាប្រធាននយោបាយឋានអាជីវកម្មសាខា ដែលមកពីធនាគារ RHB Cambodia បាទអឹមសំអកុននិងសំជិះសួរលោកបូរីដែលបានចំណាយពេលប្រធានបដដែលយើងនឹងជជែកនៅក្នុងថ្ងៃនេះគឺតាក់ទងជាមួយនឹងការរៀបចំផែនការហិរិវិធម៌គ្រួសារតែមុននឹងចុះដល់កិច្ចជជែកវិសាសារបស់យើងតាក់ទងជាមួយប្រធានបដមួយនេះខ្ញុំសូមគោរពអញ្ជើញលោកសដែងកញ្ញាទៅទស្សនាបទយោការមួយដែលក្រុមការងាររបស់យើងបានជួបជាមួយនឹងប្រជាពលរដ្ឋដែលកបមានបទពិសោធន៍ ទៅក្នុងការរៀបចំផែនការរដ្ឋគរសានេះចង់ដឹងថាតើការរៀបចំផែនការរដ្ឋគរសាមានស្រៈសំខាន់បែបណាយើងទៅជួបជាមួយពូកត់ទាំងអស់គ្នា ជាការពិតណាស់ការៀបចំផែនការរ៉ានិងវត្ថុសម្រាប់គ្រួសារនីមួយៗពិតជាមានសារៈសំខាន់ខ្លាំងណាស់សារៈសំខាន់ដោយសារតែការជះរៀបចំផែនការរ៉ានិងវត្ថុសម្រាប់គ្រួសារនឹងធ្វើឲ្យគ្រួសារនោះមានភាពរិច្ចចម្រើនទាំងការរស់នៅនិងប្រកបអាជីវកម្មផ្សេងៗតែផ្ទុយទៅវិញប្រសិនបើគ្រួសារនីមួយៗមិនបានរៀបចំផែនការរ៉ានិងវត្ថុសម្រាប់គ្រួសារឲ្យបានត្រឹមត្រូវទេនោះបញ្ហាប្រឈមនានា អ្នកនឹងកើតឡើងជាក់ជាមិនខានជុំវិញការរៀបចំផែនការហេរិងវត្ថុសម្រាប់គ្រូសានេះដែរអ្នកស្រីវីរៈប៉ុណ្ណរតប្រធានគម្រោងស្ត្រីបានលើកឡើងថាការរៀបចំផែនការហេរិងវត្ថុសម្រាប់គ្រូសាមិនខុសពីផែនការជីវិតរស់នៅរបស់បុគ្គលនីមួយៗនោះទេដោយសារតែផែនការទាំងពីរនេះគឺត្រូវដើរទន្ទឹមគ្នាអ្នកស្រីវីរៈប៉ុណ្ណរតបានលើកឡើងទៀតថា មុននឹងអាចឈានទៅដល់ការរៀបចំផែនការហិរញ្ញវត្ថុសម្រាប់គ្រួសារគ្រួសារនីមួយៗត្រូវរៀបចំផែនការជីវិតនិងផែនការគ្រួសារជាមុនសិនបន្ថែមពីនេះទៀតនោះការរៀបចំផែនការហិរញ្ញវត្ថុសម្រាប់គ្រួសារធ្វើទៅបានជាជំហានដំបូងគ្រួសារនីមួយៗត្រូវកំណត់គោលដៅរយៈពេលវែងឬរយៈពេលខ្លីជាមុនសិនហើយជំហានទី២ ត្រូវចាប់ផ្ដើមគិតពីចំនួននិងចំណាយពលត្រូវគិតពីការចំណាយណាដែលចាំបាច់ចំណាយណាដែលមិនចាំបាច់ហើយអ្វីដែលសំខាន់ត្រូវធ្វើយ៉ាងណាឲ្យចំណាយតិចជាងចំនួនអព្ភសន្នមកយើងកម្លែកមើលមើលស្ថានភាពគ្រួសាររបស់ប្រជាពលរដ្ឋយើងក្នុងពេលបច្ចុប្បន្ន អឺវាខុសគ្នាពីមគ្រូសាស្ត្រទៅមគ្រូសាស្ត្រក៏ប៉ុន្តែខ្ញុំអាចលើកយកគ្រូសាស្ត្រមួយដែលថាគាត់មានចំណូលមួយសមរម្យឧទាហរណ៍ថាស្វាមីនឹងភរិយាគាត់មានការងារមានប្រភពចំណូលដូចគ្នាហើយគាត់មានបុត្រតូចតូចដែលត្រូវចូលរៀនចា៎ហើយគាត់ត្រូវបងរំលោះផ្ទះដើម្បីមានកន្លែងមួយស្នាក់នៅដែលអាចករិយាគ្រូសាស្ត្រតូចគាត់ជឹងណាចា៎អញ្ចឹងនៅក្នុងគ្រូសាស្ត្រមួយដែលមានស្ថានភាពបែបហ្នឹងចង់មិនចង់គាត់ អត់ក្នុងស្វាមីភក្តីត្រូវទៅចែកគ្នាហើយអ្នកស្រីវីរៈបញ្ញរតប្រធានគម្រងស្ត្រីសង្កត់ធ្ងន់ថាគ្រួសារនីមួយៗ ត្រូវតែមានតុល្យភាពបម្រុងទុកច ின ិចតាមរយៈការជះសន្សំចំណូលរបស់ខ្លួនមួយចំនួនដើម្បីការពីពីបញ្ហាប្រឈមនានាដែលអាចកើតឡើងជាយថាហេតុអ្នកស្រីវិរៈពណ្ណរតបានចែករំលែកបົດពិសោធន៍របស់ខ្លួនដែលថាត្រូវចេះដាក់វិន័យលើខ្លួនឯងដែរមិនត្រូវចង់ចំណាយតាមចំណង់ចំណូលចិត្តរបស់ខ្លួនគ្រប់ពេលវេលានោះទេពូល ត្រូវចេះព្យាយាមកាត់បន្ថយចំណាយឲ្យបានច្រើនជាងចំណូលជាដាច់ខាតអ្នកស្រីវីរៈបញ្ញរតសង្កេតឃើញថាគ្រួសារមួយចំនួនបានធ្លាក់ទៅជំពាក់បំណុលវាន់កដោយសារហេតុផល3សំខាន់សំខាន់គឺទី1ការចំណាយលើលើរបស់របរដែលមិនចាំបាច់ទី2ការខ្ចីបំណុលពីវិស័យហិរញ្ញវត្ថុយកទៅប្រើប្រាស់ដោយមិនមានផែនការច្បាស់លាស់និងទី3ការប្រើប្រាស់ខ្ចីប្រាក់ពីវិស័យហិរញ្ញវត្ថុដែលមានការប្រាក់ខ្ពស់ពេក ពីដាក់ខ្ញុំពី turn យើងមានបញ្ហាតាក់ទងទៅនឹងការមានគោដៅផ្សេងគ្នាហើយនឹងការបែងចែកអំណាចនៅក្នុងការគ្រប់គ្រងសាច់ប្រាក់នៅក្នុងក្រុមហ៊ុនហើយវាប្រែប្រួលទៅតាមស្ថានភាពនឹងការវិវត្តនៃក្រុមហ៊ុនរបស់យើងពេលដែលយើងរៀបអភិវឌ្ឍថ្មីថ្មោហើយយើងធ្វើការងាយអង្ការប្រចាំនូវផ្នែកផ្នែកគ្នាវាងាយស្រួលអត់សឹងធប់ស្បុកស្ងាយទេ ហើយយើងត្រូវប្រះរုပ်បួនតពីដូនតាមកគឺធនធានគឺជាការប្រចាការប្រអញ្ចឹងគាត់បានចំណូលមកគាត់ឲ្យគាត់ទុកទៅប្រមាណភាគរយសម្រាប់គាត់ចាយវិយប្រចាំខែអញ្ចឹងខ្ញុំជាប្រគុនហ្នឹងគឺត្រូវយកធនធានគាត់បុកចូលធនធានខ្ញុំហើយយើងជិះក្របក្រងមកចាត់ចែងហ្នឹងតាឲ្យវាជាចំណាយកដ្ឋប្រកិច្ចចំណាយចាំបាច់ខែនឹងឲ្យវាទៅចាប់សម្រាប់ម្សំក៏ចាប់សម្រាប់ចាយវិបាកកំសានអីលក្ខណៈជឹងណាចាអញ្ចឹងមិនស្អើមានភាពស្មុកស្ឡាញ់ហើយក៏មិនស្អើមានការ បតែងបទៅគ្នាដែរពួកយើងងាយស្រួលប៉ុន្តែដល់ពេលយើងចាប់ផ្ដើមមានគោលយើងចាប់ផ្ដើមបងមនុស្សផ្ទះនឹងដល់ដំណាក់កាលមួយដែលគ្រូសាស្ត្រយើងក៏ចង់ចាប់បានប្រលោកនៅក្នុងវិស័យអាជីវកម្មអញ្ចឹងក៏ត្រូវការសាច់លើក្នុងដៃច្រន់នៅក្នុងការបង្វិលចុកបង្វិលឡើងហើយនឹងធ្វើការសម្បត្តិជលឿនៗចាអញ្ចឹងយើងដែលធ្លាប់តែមានសិទ្ធិអំណាចនៅក្នុងការគ្រប់គ្រងຈັດការថ្វិកាណាអញ្ចឹងតាមធម្មតាពេលយើងដោវពល្លៀងយើងចាប់ផ្ដើមមានអារម្មណ៍ថាស្រួលហើយពួកយើងខុសពីចំលាប់ដែលយើងធ្វើអញ្ចឹងដងដងយើងបង្ហាញ មិនទប់ចិត្តគ្នាទៅវិញទៅមកមិនដឹងថាគាត់យកលុយទៅណាអញ្ចឹងណាចាឬក៏មិនដឹងថាមានដូចលាក់ឬក៏អត់ឬក៏អីចឹងគឺមានការសង្ស័យក៏ប៉ុន្តែអ្វីជារលាស់សស្រាយគឺយើងធ្វើការតិចគ្នាពួកខ្ញុំមានប្រតិភពមួយគឺយើងតិចគ្នាជារៀងរាល់ឆ្នាំនៅថ្ងៃ count down គឺជាថ្ងៃដែលពួកយើងតិចគ្នាអំពីផែនការជីវិតឲ្យម្លងផែនការហរញ្ញវត្ថុចានឹងហីហើយយើងធ្វើការបើកចំហទៅវិញទៅមកពីប្រព័ន្ធចំណូលរបស់យើងរៀងខ្លួនដ៏អត់មានការលាក់បាំង តើហើយយើងផ្ដោតការຕົកចិត្តឲ្យខ្លួនទៅតាមហើយហើយដែលសំខាន់យើងមើលឃើញថាគ្រូសាស្ត្ររបស់យើងមានផែនការចក្ខុវិស័យឬក៏អត់ហើយមានចក្ខុវិស័យឬក៏អត់សរុបមកវិញ ការគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធសម្រាប់គ្រួសារមិនត្រឹមតែមានអធិបុលទៅលើទំនាក់ទំនងរវាងប្តីប្រពន្ធប៉ុណ្ណោះនោះទេប៉ុន្តែក៏មានអធិបុលដល់ផ្ទាល់ដល់អនាគតរបស់កូនកូនផងដែរត្រង់ចំណុចនេះចំពោះគ្រប់ក្រមគ្រួសារទាំងអស់ត្រូវមានផែនការហេដ្ឋារចនាសម្ព័ន្ធសម្រាប់គ្រួសារឲ្យបានច្បាស់លាស់ត្រូវមានប្រាក់បម្រុងសម្រាប់គ្រួសារសំណបន្ទាន់ត្រូវចេះឯកភាពរវាងប្តីនិងប្រពន្ធទៅលើផែនការចំណាយត្រូវបែងចែកទំនួលខុសត្រូវផ្នែកហេដ្ឋារចនាសម្ព័ន្ធរវាងប្តីនិងប្រពន្ធ ត្រូវរៀបចំ thon thien ហិរិមវត្ថុឲ្យបានគ្រប់គ្រាន់សម្រាប់ការអប់រំកូនរបស់អ្នកជាដើមបាទលោកលោកស្រីកញ្ញាតាជិតគ្រប់បន្ទាប់ពីបានតាមដានស្ដាប់ជាមួយនឹងបទយោការដែលក្រមការងាររបស់យើងបានផលិតនៅខាងក្រៅរួចមកយើងងាកមកវិញជួញជាមួយនឹងវាគ្មិនចិត្តយុទ្ធរបស់យើងដែលជាអ្នកយុចិត្តជុំវិញប្រទេសនូវបទការរៀបចំផែនការហិរិមវត្ថុសម្រាប់គ្រូសាពិតមែនហើយការរៀបចំផែនការហិរិមវត្ថុសម្រាប់គ្រូសាវាគឺជារឿងមួយដ៏សំខាន់នៅក្នុងជីវិតរបស់ជាគ្រូសា ជាគ្រួសារដែលជោគជ័យហើយអាចបន្តរលូនទៅមុខបានគឺយើងត្រូវការដឹងទៅត້ອງជាមួយនឹងចំណោលនិងចំណាយការគ្រប់គ្រងហើយរិទ្ធិវិធីរបស់នេះគោលដៅនៃការបង្កើតផែនការហើយរិទ្ធិវិធីយើងអាចគិតបានថាក្រុមគ្រួសារនីមួយៗក៏ប្រកបជាមានគោលដៅរបស់ខ្លួនអាចជាគោលដៅនៃការរៀបចំផែនការនេះសម្រាប់ពេលដែលចាស់ទៅយើងអញ្ញាថាពេលចូលនិវត្តន៍ឬក្រុមគ្រួសារខ្លះអាចរៀបចំផែនការហើយរិទ្ធិវិធីបែបនេះសម្រាប់គោលដៅសម្រាប់កូនខ្លួនឯងការអបរំការធ្វើអាជីវកម្មជាដាច់ ប៉ុន្តែបរាជ័យហើយនឹងជោគជ័យវាតែងតែកើតមានឡើងស្របអ្នករៀបចំផ្នែកនការតើបរាជ័យនៅខាងណាជោគជ័យនៅខាងណាហើយយើងចង់បានសម្រាប់វាទាំងអស់គ្នាហើយបើមិនមានប្រជាមួយហានន័យកាត់ឡើងតើយើងគួតែមានដំណោះស្រាយបែបណាយើងជួយជាមួយនឹងអ្នកជំនាញរបស់យើងទាំងអស់គ្នាដែលមានលោកបូរីនៅទីស្រាប់អរគុណច្រាលោកបូរីដែលបានចំណាយពេលជាមួយនឹងគណៈវិទ្យាហេតុវិធិវិធធម៌សំណួរដំឡើងរបស់ខ្ញុំជូនទៅកាត់លោកលោកអាយុបុយលបានទេ នយោបាយនៃការចំផែនការរានវិធធម៌ស្រុកគុសាគឺជាអ្វីអូខេអរគុណបាទសម្រាប់ចំណុចនេះបាទចំណុចនេះពិតជាល្អមែនតើសម្រាប់ក្រមគ្រូសាបងប្អូនជនយើងអឺនយោបាយនៃពាក្យថាដើម្បីរៀបចំផែនការរានវិធធម៌គឺពិតជាមានសារៈសំខាន់ណាស់សម្រាប់ក្រមគ្រូសានេះមួយនេះមួយគឺដើម្បីគាត់កំណត់ឲ្យឃើញច្បាស់ពីគោលដៅផងគាត់រយៈពេលខ្លីរយៈពេលមធ្យមឬមួយក៏រយៈពេលវែងទៅតាមគោលម្ដងរបស់គាត់មួយទៀតគឺសម្រាប់ដើម្បីពួកគាត់អាច យល់ដឹងអំពីប្រភពនៃចំណូលចំណាយរបស់គាត់ដើម្បីឲ្យគាត់អាចរៀបចំផែនការនៃការទៅតាមគោលដៅនិងទស្សនវិស័យដែលគាត់ចង់បាននៅពេលអនាគតសម្រាប់ក្រុមគ្រួសារគាត់តង្វល់បាទសូមអរគុណខ្ញុំធ្លាប់តែឮថាផែនការអាជីវកម្មផែនការសិក្សាឬផែនការយុទ្ធសាស្ត្រសម្រាប់ប្រទេសមួយប៉ុន្តែផែនការហិរញ្ញវិធសម្រាប់គ្រួសារនេះប្រហែលជាអាចនឹងថ្មីសម្រាប់ប្រជារដ្ឋជាមួយចំនួនលោកអាចឲ្យនិយមមួយនៃបានទេតើផែនការ ការរដ្ឋគឺជាអ្វីបាទអឺការផែនការផ្នែករដ្ឋវិទ្យាវាប្រៀបបានជាមួយនឹងផែនការទូទៅរបស់អង្គភាពដូចគ្នាដែរប៉ុន្តែនេះយើងផ្ទេរចេញពីអាជីវកម្មមកជាក្រមគ្រូសាវិញអញ្ចឹងផែនការផ្នែករដ្ឋគឺយើងចង់សំដៅទៅលើការចាត់ចែងថាវិការរបស់ក្រមគ្រូសាមួយដើម្បីឲ្យមានប្រសិទ្ធភាពទៅតាមគោលបំណងគោលដៅដែលពួកគាត់ចង់បានឧទាហរណ៍ថាក្រមគ្រូសាមួយគាត់មានចំនួនក្នុងកម្រិត ຫນ້າ1តើគាត់ចង់សម្ដែងគោដៅគាត់ក្នុងរយៈពេលវែងរយៈពេលខ្លីឬមួយគុំប្រជុំតើគាត់ត្រូវធ្វើយ៉ាងម៉េចដើម្បីសម្ដែងតាមគោដៅរបស់ពួកគាត់ទាំងអស់ហ្នឹងអញ្ចឹងវាឆ្លោះបញ្ចាំងទៅលើអត្តធិបតេយ្យទីអត្តធិបតេយ្យទី1គឺតាក់តងជាមួយនឹងប្រពុបចំណូលផនគាត់ទី2តាក់តងជាមួយនឹងប្រពុបចំណាយផនគាត់តើរវាងប្រពុបចំណូលនិងចំណាយផនគាត់តើវាមានសក្តិបំទល់គ្នានឹងអត់ថាតើពួកគាត់ត្រូវធ្វើយ៉ាងម៉េចដើម្បីចែកចាយប្រពុបចំណូលហ្នឹងឲ្យវាមានសិទ្ធិភាពទៅតាមគោ អឺហើយអ្វីបានជាវាមានសារៈសំខាន់សារៈក្រុមគ្រូសាស្ត្រានមួយៗដែលត្រូវតែមានអឺដែលសារៈសំខាន់គឺដើម្បីពួកគាត់អាចចេះផុតពីហានិភ័យផ្សេងៗដែលពួកគាត់មិនអាចលំពឹងទុកឧទាហរណ៍ថាបើក្នុងករណីថាបើគាត់អត់មានផែនការរហានិធិបច្បាស់លាស់គាត់ត្រូវការឧទាហរណ៍ថាគាត់ចង់ឲ្យកូនគាត់ចូលបានសិក្សានៅក្នុងសកលវិទ្យាល័យមួយបើគាត់អត់បានរៀបចំផែនការរហានិធិបច្បាស់លាស់នោះຖືឲ្យកូនដៅរបស់គាត់ដែលគាត់ចង់ឲ្យ ការអប់រំរបស់កូនចៅគាត់បានទីចម្រើននោះគឺពិតជាមិនអាចទៅដល់កូនដៅបានទីទីក៏វាត້ອງជាមួយនឹងផែនការចូលនិវត្តរបស់ពួកគាត់ដូចគ្នាដែរឧទាហរណ៍ដូចខ្ញុំឧទាហរណ៍ថានៅពេលដែលខ្ញុំចូលនិវត្តខ្ញុំចង់បានទំហំថវិកាកម្រិតមួយដែលខ្ញុំអាចមានលទ្ធភាពក្នុងការខ្ញុំមានសេរីភាពក្នុងការខ្ញុំបានធ្វើឲ្យໄວឬមួយក៏ប្រកបឲ្យໄວដែលខ្ញុំចង់បានក្នុងពេលដែលខ្ញុំបានចូលនិវត្តអញ្ចឹងផែនការរញធប់វាពិតមានសារៈសំខាន់ណាស់អានោះវាជាកੁੰិលឬជាកញ្ចក់ដែលយើងអាចឆ្លោះបញ្ចាំងពីស្ថានភាព របស់យើងដើម្បីយើងឈានទៅដល់គោលដៅដែលយើងចង់បាននៅពេលអនាគតបាទមិញមិញខ្ញុំចាប់បានពីរបស់លោកបានលើកឡើងថាអាចមានហានិភ័យកាត់ឡើប្រសិនបើយើងមិនបានរៀបចំផែនការហើយមិនតបទុកជាមុនលោកអាចលើកឡើងពី3ចំណុចបានទេហានិភ័យអួយខ្លះដែលកាត់ឡើប្រសិនបើក្រុមគ្រួសារមួយអត់មានផែនការនឹងច្បាស់លាស់ឬក៏យើងបដិសេធអត់ចង់ធ្វើវាតែម្ដងតាហានិភ័យអីអាចកាត់ឡើ អឺហានិភ័យទី1សម្រាប់ក្រមគ្រូសារយើងខ្លះមួយចំនួននៅពេលដែលគាត់ឧទាហរណ៍ថាសមាជិកគ្រូសារគាត់មួយគាត់គឺជាអ្នកដែលប្រភពរកចំណូលសម្រាប់គ្រប់គងគ្រូសារនៅពេលដែលសមាជិកមួយហ្នឹងគាត់មានបញ្ហាហានិភ័យកើតឡើងក្នុងទលកទិសាស្នាមួយដែលយើងមិនអាចរំពឹងទុកអញ្ចឹងរាល់សមាជិករបស់គាត់ទាំងអស់នៅក្នុងក្រុមគ្រូសារគាត់ច្បាស់ជាមានបញ្ហាបើសិនបើយើងមានភានការច្បាស់លាស់ទោះបីជាគាត់មានបញ្ហាគាត់បាត់បង់ការងារឬមួយគាត់មានហានិភ័យអីកើតឡើងក៏ស្ថានភាពហិរញ្ញវិទ្យាក្នុងគ្រូសារគាត់ ក៏បាត់មានបញ្ហាដូចគ្នាដែរអានេះគេគឺជាសារៈសំខាន់ក្នុងការយើងរៀបចំហេរានវត្ថុសម្រាប់គ្រួសារដើម្បីឲ្យប្រកាសថាស្ថានភាពហេរានវត្ថុរបស់គាត់គឺមិនមានបញ្ហានៅពេលអនាគតអញ្ចឹងសម្រាប់គោល umnong របស់គ្រួសារមួយទៅគ្រួសារមួយមានកម្មវត្ថុទៅគោល umnong ផ្សេងៗអ្នកខ្លះគាត់ចង់បានដំណលឋានមួយដែលជាដំណលឋានដែលជាក្រីសម្ប័យរបស់គាត់អញ្ចឹងគាត់ត្រូវរៀបចំផែនការថាតរយៈពេលប្រហែលឆ្នាំគាត់ត្រូវមាន រំលូវឋានដែលគាត់ចង់បានអញ្ចឹងគាត់ត្រូវចាប់ផ្ដើមពីផែនការរបស់គាត់តើរយៈពេលប្រហែលឆ្នាំដើម្បីគាត់អាចសម្ដែងគោលដៅនៃផែនការរបស់គាត់ដើម្បីគាត់អាចមានលទ្ធភាពក្នុងការសម្ដែងបានរំលូវឋានដែលគាត់ចង់បាននេះឯងគឺជាគុណសម្បត្តិរួមគួរសារៈសំខាន់នៃការរៀបចំផែនការរញវិធសម្រាប់ព្រូសាបាទមានមានមានបទពិសោធន៍ខ្លាំងដែលខ្ញុំធ្លាប់បានជួយមិត្តភ័ក្ដិរបស់ខ្ញុំក៏លើកឡើងថាការរៀបចំផែនការហិរញ្ញវិធវាល្អហើយស្ដាប់ទៅល្អ បន្តែទុកឲ្យអ្នកដែលគេមានប្រាក់ខែខ្ពស់ខ្ពស់ទៅ1000 2000អីទៅបន្តែអ្នកដែលមានប្រាក់ខែដូចជា250 150 300ចុះក្រោមមិនបាច់រៀបចំទេទោះស្នាតបែបនេះលោកយល់ឃើញមិនបានអឺសម្រាប់ខ្ញុំខ្ញុំគិតថាវាអត់សំខាន់ទៅលើចំនួនទៅពួកគាត់រកបានដែរវាអាស្រ័យទៅលើនៃការផែនផានក្រាបរសាររបស់គាត់ដូចពាកចាស់មួយយើងបានលើកឡើងទៅថាទោះបីយើងប្រាក់ខែ100ដុល្លារគឺយើងអាចចាយគ្រប់1000ដុល្លារគឺយើងអាចចាយគ្រប់បានដូចគ្នាដែរក្នុងករណីដែលយើងអត់មានផាននាការច្បាស់លាស់ ខ្ញុំជឿថាស្ថានភាពផ្លូវដើរនៃហេរញ្ញវិធុរបស់គាត់ប្រហែលជាមានបញ្ហាមកក្នុងករណីថាគាត់មានប្រាក់ខែខ្ពស់គាត់អាច ريب ចំបាត់ចេតឬមួយក៏គាត់អាច ريب ចំផាននការហេរញ្ញវិធុផងគាត់នឹងទៅដល់គោលដៅគាត់លឿនជាងអ្នកដែរគាត់មានថាប្រាក់ខែទៀបជាងនឹងប៉ុន្តែនៅពេលដែលគាត់មានគោលដៅច្បាស់លាស់អញ្ចឹងសារៈសំខាន់នៃការ ريب ចំ financial សម្រាប់គូសាផនគាត់នឹងវាពិតជាមានសារៈសំខាន់ដែរអញ្ចឹងសម្រាប់ទស្សនៈរបស់ខ្ញុំខ្ញុំគិតថា វាអត់សំខាន់ទៅលើថាតើគាត់មានប្រាក់ខែតិចឬមួយប្រាក់ខែច្រើនបើសិនបើគាត់អាចរៀបចំផែនការហិរញ្ញការនឹងបានច្បាស់លាស់គាត់អាចនឹងសម្រាប់គោលដៅផនគាត់ឲ្យໄວដល់គាត់ចង់បាននៅពេលខាងមុខអរគុណច្រើនលោកបូរិទ្ធអញ្ចឹងខ្ញុំចង់ណែនាំទៅទៅជាមួយនឹងធីបសំខាន់ៗមួយចំនួនតើមានធៀបផ្សំឲ្យໄວគេខ្លះដើម្បីឲ្យយើងអាចបង្កើតផែនការហិរញ្ញការនឹងហើយយើងអាចអនុវត្តវាប្រកបដោយភាពជោគជ័យបានអូខេអរគុណសម្រាប់ជំនួសបាទកម្មវិធីទៅដើម្បីយើងរៀបចំផែនការហិរញ្ញវិធុសម្រាប់ព្រូសា អាស្រ័យទៅតាមប្រភេទនៃគោលដៅរបស់សមាជិកគ្រូសាស្ត្រមួយមួយដែលគាត់ចង់បានប៉ុន្តែសម្រាប់ខ្ញុំខ្ញុំផ្ដល់អនុសាសន៍សម្រាប់មសួបាយមួយតម្រុត់ដែលមសួបាយនោះគឺមានលក្ខណៈពេញនិយមសម្រាប់ប្រសានភាពទៅពេលបច្ចុប្បន្ននោះដែលយើងប្រើប្រាជ្ញយុទ្ធសាស50 30និង20ដូចម្លេចទៅតើហៅថាយុទ្ធសាស50 30 20មានន័យថាលោកអ្នកត្រូវដកលុយទឹកលុយចំនួន50%នៃចំនួនរបស់លោកអ្នក សម្រាប់ចំណាយទៅលើរបស់អ្វីដែលចាំបាច់តារបស់អ្វីដែលចាំបាច់នោះមានអីខ្លះមានដូចជាចំណាយទៅលើមហោបាទឹកភ្លើងទៅលើការជួលឬមួយក៏ចំណាយអ្វីដែលចាំបាច់សម្រាប់ក្នុងក្រុមគ្រួសារអានោះគឺយើងត្រូវចំណាយ50%ទុក50%កាត់ទុកសម្រាប់ចំណាយទៅលើរបស់អ្វីដែលចាំបាច់និង30%ទៀតទៅលើរបស់ដែលយើងត្រូវការតារបស់អ្វីខ្លះដែលយើងត្រូវការមានដូចជាទូរស័ព្ទមានដូចជា ចំណាយ entertainment ផ្សេងផ្សេងសម្រាប់ក្រុមគ្រូសាស្ត្រដូចជាយើងតញ្ញាមហាទាំងក្រៅជាមួយគ្រូសាស្ត្រឬមួយយើងទិញសម្ភារៈផ្សេងផ្សេងទាំងអស់នោះគឺជាចំណាយអ្វីដែលមិនចាំបាច់ប៉ុន្តែសម្រាប់ចំណាយនោះយើងអាចកាត់បន្ថយអាស្រ័យទៅតាមតម្រូវការជាក់ស្ដែងនិងស្ថានភាពចំណូលដែលយើងមានដូចគ្នាដែរប៉ុន្តែសម្រាប់ខ្ញុំខ្ញុំលើកទឹកចិត្តត្រឹម30%គឺយើងកាត់ទុកត្រឹម30%ហ្នឹងអឺបីដែលសំខាន់បំផុតគឺ20% 20%គឺយើងចង់សម្ដៅទៅលើការសន្សំនិងការវិនិយោគមានន័យថាយើងត្រូវដកទឹកលុយចំនួន20% ដែលយើងមានដែលយើងបានរកបានប្រចាំខែដើម្បីជួយការសន្សំនិងត្រាប់ការវិនិយោគដូច្នេះអ្វីទៅជាការសន្សំនិងការវិនិយោគគឺជាគោលដៅនៅទិសដៅដែលយើងចង់បានដើម្បីធ្វើឲ្យស្ថានភាពហិរញ្ញវិធូគ្រួសាររបស់យើងគឺ stable សម្រាប់ពេលអនាគតមានន័យថាយ៉ាងម៉េចពេលខ្លះស្ថានភាពគ្រួសារខ្លះគាត់អាចដកលុយ20%ហ្នឹងសម្រាប់ ទីការដាក់ជាប្រាក់បញ្ញាតាមស្ថាប័នទលាគៀបផ្សេងផ្សេងដូចជាដាក់នៅក្នុង save account ឬមួយក៏ repository ផ្សេងផ្សេងសម្រាប់គ្រួសារខ្លះទៀតគាត់អាចដូចជាទិញជាបានធានារ៉ាប់រងអាយុជីវិតដូចលោកបានដឹងហើយថាបច្ចុប្បន្នសម្រាប់ការទិញបានធានារ៉ាប់រងក៏មិនត្រឹមតែយើងចំណាយទៅលើ អ kind of mm -hmm. ឺប្រាក់ដែលយើងត្រូវបង់ទៅលើក្រុមហ៊ុនទានារ៉ាប់រងប៉ុន្តែយើងក៏អាចទទួលបានចំនួនកញ្ចប់ធរវិការទៅឡប់មួយវិញនៅពេលដែលយើងកំណត់ពេលវេលាណាមួយអានោះហិគឺជាការ investment ជាការផានការហរញ្ញវិធុសម្រាប់យើងដើម្បីឲ្យប្រកាសថាគោលដៅឲ្យវិញដែលយើងចង់បានมันមានហានិភ័យកាត់ឡើងនៅពេលអនាគតសម្រាប់ក្រុមគូសាបាទមួយចំណុចលោកបរីតើយើងគួរតែមានធរវិការមួយចំនួនទុកសម្រាប់ការពៀនៅពេលដែលមានហានិភ័យ ឬក៏គេហៅថា emergency ភាសាខ្មែរមានន័យថានៅពេលដែលមានករណីបន្ទាន់ណាមួយកើតឡើងដែលយើងនឹកស្មានមិនដល់តាយើងគួរតែមានកញ្ចប់ថវិកានឹងតុបបំរុងដែរទេហើយបើសិនជាយើងមានតាយើងគួរតែតុបប៉ុន្មាន%នៃថវិកាឬក៏ចំណូលរបស់យើងអឺត្រឹមត្រូវបាទសម្រាប់ចំនួននេះมันថាជាអង្គភាពឬមួយក៏ស្ថាប័នផ្សេងផ្សេងដែរគឺប្រាក់បំរុងគឺវាចាំបាច់ណាស់សម្រាប់យើងតុបសំអីយើងការពារនៅក្នុងមានហានិភ័យអ្វីកើតឡើងដែលយើងអត់អាចរំពឹងទុក ដូចលោកបានដឹងហ្នឹងថាបច្ចុប្បន្នយើងអត់ដឹងថាតានឹងមានអ្វីកាត់ឡើងសម្រាប់ដំណើរជីវិតផនផនយើងហ្នឹងឯងអញ្ចឹងការទប់ប្រាក់បំរុងចំនួនណាមួយដែលសំស្របដើម្បីយើងការពារហានិភ័យនេះវាពិតជាមានសារៈសំខាន់ណាស់សម្រាប់ទស្សនៈរបស់ខ្ញុំខ្ញុំគិតថាយ៉ាងហោចណាស់10%នៃចំនួនដែលយើងរកបានប្រចាំខែប៉ុន្តែវាអាស្រ័យទៅតាមចំនួនជាក់ស្ដែងនៃចំនួនចំណូលដែល បូកកត់អាចរកបានប្រចាំខែដូចគ្នាដែរប៉ុន្តែសម្រាប់មនុស្សទឹកចិត្តចន្លោះពី10ទៅ20%ជាប្រាក់បំរុងសម្រាប់ការពារពីហានិភ័យសេសសៃនៅពេលអនាគតបាទអឺលោកឯងលើកឧទាហរណ៍បានទេហានិភ័យឬក៏ករណីជាក់ស្ដែងណាមួយដែលកំពុងកើតឡើងក្នុងសង្គមយើងបច្ចុប្បន្នដែលវាកាត់ឡើងភ្លាមភ្លាមហើយអឺដោយសារតៃទុនបំរុងដែលយើងមាននឹងហើយអាចជួយសង្គ្រោះយើងបានអាចជាករណីឧទាហរណ៍គេខ្លះអូខេឧទាហរណ៍ដូចជាដូចលោកបានដឹងបច្ចុប្បន្នយើងកាលពី2ឆ្នាំមុន ពិតដល់នេះយើងមានបញ្ហាទាក់ទងនឹងបញ្ហា Covid តែបញ្ហានោះគឺយើងដូចជាមិនគ្រប់គ្រៀសស្ទើរតែយើងអត់គិតថាវានឹងកាត់ឡងឯងអញ្ចឹងក៏មានបញ្ហាគ្រួសាររឹសមួយក៏អង្គភាពខ្លះមួយចំនួនដែរដែលគាត់ប៉ះពាល់នឹងស្ថានភាពពីបែបហ្នឹងប្រសិនបើយើងអត់មានលួយបំរងសម្រាប់គ្រួសារយើងទេក្នុងករណីថាពេលខ្លះសមាជិកគ្រួសារយើងណាមិញដែលជាចំហនៅក្នុងគ្រួសារផនយើងគាត់បាត់បង់ការងារ គាត់បាត់បង់សមត្ថភាពក្នុងការបំពេញការងារឬមួយក៏រោគចំណိုးសម្រាប់គ្រូសា។មកក្នុងកំណៃលុះកាត់ឡើងអានេះជាបញ្ហាដែលប្រាក់បំរុងដែលយើងត្រូវរីស្ទើសម្រាប់គ្រូសានោះវាពិតជាមានសារៈសំខាន់ណាស់។អញ្ចឹងពេលរឿងខ្លះនៅក្នុងពេលអនាគតយើងពិតជាមិនអាយជាកោបានទេថាវានឹងមានរឿងអីកាត់ឡើង។អញ្ចឹងប្រាក់បំរុងនោះវាពិតជាមានសារៈសំខាន់មែនតើ។ដោយខ្ញុំលើកឡើងខាងលើអញ្ចឹងគឺទីមួយធានានឹងបាតុការខ្លះមួយចំនួនដែលយើងអត់បានដឹងថាកាត់ឡើងសម្រាប់ក្រុមគ្រូសាយើង។ ទី2យើងក៏អត់ដឹងដូចគ្នាដែរថាសមាជិកដែលគាត់ជាមនុស្សសំខាន់ដែលជាប្រភពចំណូលដែលគាត់អ្នករកចំណូលសម្រាប់サផតគ្រួសារហ្នឹងតើគាត់នៅមានរឿងអីកាត់ឡើងយើងក៏អត់ដឹងដូចគ្នាដែរក្នុងករណីថាគាត់មានហានិភ័យអីកាត់ឡើងសំទោឧទាហរណ៍ថាគាត់មានបញ្ហាគ្រោះណាចរាចរណ៍គាត់ក៏អត់អាចមានលទ្ធភាពដើម្បីរកចំណូលសម្រាប់គ្រួសាររបស់គាត់អញ្ចឹងក្នុងកំឡុងពេលធ្វើរៀនហ្នឹងតើស្ថានភាពគ្រួសារគាត់នឹងទៅជាយ៉ាងណាមកក្នុងករណីថាបែសិនមកគាត់អត់បាន មានប្រាក់បំរងសម្រាប់ជ័យការតុនពងវិលឬមួយក៏សម្រាប់ស Suppor គួសារគាត់ប្រចាំងារបាទអរគុណច្រើនបុរីលោកលោកស្រីនិងកញ្ញាទាំងអស់ជាទីគោរពយើងកំពុងតែជជែកគ្នាទៅលើប្រធានបវតត定ជាមួយនឹងការរៀបចំផែនការ ហើយវត្ថុសម្រាប់គ្រួសារហើយប្រធានបត់នេះយើងយល់ឃើញថាមានសារៈសំខាន់សម្រាប់ក្រុមគ្រួសារទាំងអស់តែម្ដងដោយសារតែវាតទៅជាមួយនឹងការរៀបចំគោលដៅនៃជីវិតវាតទៅជាមួយយុទ្ធសាស្ត្រដើម្បីសុខភាពរបស់គ្រួសារហើយវាតទៅជាមួយនឹងចំណាយចាយវាឬក៏ចំណូលរបស់ប្រជាពលរដ្ឋរបស់យើងវាគឺជាសេដ្ឋកិច្ចវាគឺជាសុខភាពលភនៃហើយវត្ថុអ வை ដែលយើងកំពុងជឿចែកជាមួយលបូរីគឺយើងច្បាស់តទៅជាមួយនឹងទីមួយគឺតទៅការរៀបចំរីវត្ថុចំណាយចំណូលហើយក៏ដោយជាចំណងហើយនឹងដំណើរការដែរ តពតក្នុងកន្លែងនេះលោកបូរីយើងនិយាយច្រើនរឿងចំណងឲ្យទៅជាចំណងមិនថាយើងចង់នេះចង់នោះច្រើនមួយទីរឿងតម្រូវការលោកមានជាយុទ្ធសាស្ត្រឬក៏ចំណុចអីធីបអីខ្លះទេដើម្បីឲ្យពីប្រត់យើងអាចបែងចែកបາງថាអូខេនេះគឺជាចំណងទេមិនមែនជាតម្រូវការរបស់ពួកយើងទេអានេះគឺជាតម្រូវការចាំបាច់តែយើងបែងចែកវាយ៉ាងម៉េចចំណងហើយនិងតម្រូវការអូខេចំនួននេះពិតជាល្អមែនទេដើម្បីយើងអាចញែកឲ្យដាច់រវាង demand ហើយនឹងតម្រូវការយើងជាក់ស្ដែងដែលនិយាយជាអង់គ្លេសយើងហៅថា demand ហើយនឹង want demand យើងចង់បានលើកថាសម្ដាយទៅលើអីខ្លះគឺជាអ្វីដែលជារបស់ដែលយើងចាំបាច់ដែលយើងត្រូវតែប្រើប្រាស់ប្រចាំថ្ងៃឬមួយក៏ប្រចាំខែដូចខ្ញុំលើកឡើងឧទាហរណ៍ខាងលើចឹងថាដូចជាការហូបចុកប្រចាំថ្ងៃអាហ្នឹងវាជាជាតម្រូវការជាក់ស្ដែងដែលយើងអត់អាចមិនញ៉ាំបានទេគ្រប់គ្នាយើងត្រូវតែញ៉ាំមិនមែនទេបាទអញ្ចឹងការយកខំមកចំនួនយើងគិតថាបើជាប្រវត្តគាត់អាចកាយសម្ពាធវិញ ជាចាប់ដ้ามកាន់តិលឿនគឺកាន់តិឡោទៅតូនទៅដល់នោះបាទអឺជោះបសិនជាករណីមួយដែលគេថាជាជាបទពិសោធន៍របស់វិជ្ជាពរដ្ឋអឺក៏ឃើញថាវាមិនជាភាពចំបាច់ឬក៏វាមិនតជាឥឡូវបច្ចុប្បន្ននោះទេធ្វើយ៉ាងម៉េចដើម្បីឲ្យគាត់កែប្រែអរិយាបថຕະឡប់មកវិញគឺគិតថាត្រូវតែធ្វើដូចលោកបានជះមកអញ្ចឹងគឺចាប់ដ้ามកាន់តិលឿនកត់ដល់តា កែប្រែអិរិយាបថរបស់គាត់គូតែកែប្រែពីចំណុចណាទៅដើម្បីឲ្យគាត់អាចចាប់ដ้ามបានហើយជាយុបរបស់លោកតួគាត់គូតែចាប់ដ้ามជាមួយនឹងការសន្សំនៅផ្ទះឬក៏ជាមួយនឹងស្ថាប័នមីក្រូ ፋ ីណ ান্স ឬក៏ធនាគារមួយណាល្អជាងគាត់សន្សំនៅផ្ទះឬក៏ធ្វើជាមួយនឹងស្ថាប័នសាធារណៈតនោះអូខេក្នុងនោះគឺមានចំណុចពីរដែលសំខាន់ដោយលោកឬឡាងថាតាយើងត្រូវធ្វើយ៉ាងម៉េចដើម្បីយើងដូរ mindset គាត់ពីរបៀបក្នុងការគាត់គិតថា ការកត់ត្រាឬមួយក៏ការរៀបចំផែនការហរញ្ញវត្ថុហ្នឹងវាអត់សំខាន់ណាស់សម្រាប់ខ្ញុំខ្ញុំគិតថាបើសិនបើគាត់គិតថាតើរွားไงពភពចំណូលផនគាត់ចំណាយផនគាត់រွားไงគាត់គិតថាគាត់ពេញចិត្តនៅពេញចិត្តថាអូខេការគ្រប់គ្រងចំណូលចំណាយផនគាត់ហ្នឹងបើមានសิทธิภาพផៃគាត់មិនចាំបាច់ធ្វើអាយអស់ហ្នឹងក៏វាអត់មានបញ្ហាដែរបញ្ហាគឺនៅត្រង់ថាពេលខ្លះដូចអ្នកខ្លះអញ្ចឹងអឺដោយពួកយើងអ្នកខ្លះដោយការពីមុនពេលដែលមុនបើប្រាក់ខែ ២ថ្ងៃ៣ថ្ងៃគឺយើងអស់លុយបាត់ហើយអត់ដឹងថាលុយនឹងវាចេញទៅកន្លែងណាទេអាហ្នឹងឯងដែលយើងទៀមទាដែលយើងត្រូវទៅធ្វើផែនការរញវិធុសម្រាប់គ្រួសារឬមួយសម្រាប់ខ្លួនឯងហ្នឹងតែបើគាត់គិតថាអូខេបញ្ហាអស់ហ្នឹងគឺអត់មានបញ្ហាសម្រាប់គាត់ទេគឺគាត់អាច control អស់ហ្នឹងបានអានេះខ្ញុំគិតថាដូចជាមិនចាំបាច់យើងត្រូវការធ្វើផែនការរញវិធុមានថាគាត់មានផែនការរញវិធុនៅក្នុងគំនិតឬមួយក៏ក្នុងគូកបារផងគាត់អ៊ុយរត់អស់ហើយអញ្ចឹងដូចលึกៗឡើងចំណុចទី2ដែលល តាកទៅនឹងការរៀបចំផែនការហិរញ្ញវត្ថុនោះតើយើងគួរថាតាការសន្សំបែបណាសម្រាប់ខ្ញុំខ្ញុំលើកទឹកចិត្តគាត់ទីមួយលោកដឹងថាប្រព័ន្ធហិរញ្ញវត្ថុយើងនៅបច្ចុប្បន្នគឺ stable សម្រាប់ប្រទេសកម្ពុជាផនយើងបើសិនបើគាត់នេះគាត់អាចធ្វើការសន្សំជាមួយនឹងធនធានាតែបច្ចុប្បន្នខ្ញុំគិតថាការប្រាក់សម្រាប់ធនធានាក៏មានភាពតាក់ទាញដូចគ្នាដែរសម្បីតែ save with account ការប្រាក់រហូតដល់3%ទៅស្រ័យទៅតាមស្ថាប័នមួយមួយដូចគ្នាអញ្ចឹង ការទំសាំជាមួយធនធានគឺវាអត់មានហានិភ័យទេគឺមានន័យថាគាត់ប្រកាសថាទឹកលុយនៃគាត់ទំសាំជាមួយធនធានគឺគាត់មានសវត្ថភាពគ្រប់តែម្ដងទី2គាត់អាចធ្វើជាការទិញជាមួយនឹងបានធនធានរ៉ាប់រងដែលបានធនធានរ៉ាប់រងដូចខ្ញុំលើកឡើងកាលពីមុនអញ្ចឹងបានធនធានរ៉ាប់រងខ្លះគឺយើងអាចទទួលបានកិច្ចហត្ថលេខានៅពេលការកំណត់ណាមួយឧទាហរណ៍ថាខ្ញុំត្រូវការទិញធនធានរ៉ាប់រងសម្រាប់អាយុជីវិតផងខ្ញុំរយៈពេល10ឆ្នាំអញ្ចឹងមកក្នុងកំឡុងពេលផារីតនោះ ខ្ញុំអត់មានហក្តិ២កាតឡើងគឺក្រុមហ៊ុន Insiren គេនឹងអាចផ្ដាល់នៅទៅថាវការកិច្ចប្រាណាមួយសម្រាប់ខ្ញុំទៅ clear ដែរអានេះជាការសំសុំមួយដើម្បីអឺអឺអោយប្រកាសថាផ្នែកនៃការរៃវត្ថុផនយើងគឺមានសបត្តិភាពបើក្នុងកលដិស័កនឹងខ្ញុំមានបញ្ហាអ្វីមួយកាតឡើងឧទាហរណ៍ថាខ្ញុំមានព្រោះថ្នាក់ឬមួយដោយប្រការណាមួយគឺខ្ញុំបានបានតនីានឹងគឺតនីាទៅលើរូបខ្ញុំ អញ្ចឹងដូចនេះក្រុមគ្រួសារខ្ញុំអត់មានផលប៉ះពាល់ទៅលើស្ថានភាពបរិយាកាសម្ភោលឯងអញ្ចឹងសម្រាប់ខ្ញុំការជួសស่อมខ្ញុំលើកទឹកចិត្តពីធំធំទីមួយក៏អាចជួសស่อมជាមួយនឹងខាងគណនីកាទីពីរក៏អាចជួសស่อมទៅតាមជាមួយនឹងខាងទិញប័ណ្ណធានារ៉ាប់រងអសរាយទៅលើគាត់គិតថាតើប័ណ្ណធានារ៉ាប់រងមួយណាដែលសមស្របសម្រាប់គ្រួសារផងគាត់ធៀបទៅវាមានការជួសស่อมផ្សេងផ្សេងទៀតសម្រាប់ខ្ញុំគឺខ្ញុំលើកទឹកចិត្តសម្រាប់ពីរចំនួនហ្នឹងបាទបាទអឺមគាត់គួរតែឆោ ដ okay. okay. ើម <language..."> ្ប <Morris aí> ីគាត់សម្រាប់ចិត្តថាអឺទី1គាត់ត្រូវតែសន្សំទី2គាត់ត្រូវតែរៀបចំផែនការតើចូលលើមូលដ្ឋានអ្វីដើម្បីជួយគាត់ធ្វើការវិនិច្ឆ័យបានត្រឹមត្រូវអូខេកត្តាដែលសំខាន់គឺគាត់ត្រូវគិតថាអ្វីតើគាត់គិតថាគ្រូសាស្ត្រគាត់មានសារៈសំខាន់បើគាត់គិតថាគ្រូសាស្ត្រគាត់មានសារៈសំខាន់គឺគាត់ត្រូវតែរៀបផែនណាដោយខ្ញុំលើកឡើងកាលពីមុនអញ្ចឹងថាគាត់គឺជាចំហគ្រូសាស្ត្រមួយនៅក្នុងគ្រូសាស្ត្រអញ្ចឹងក្នុងករណីថាគាត់ មានហានិភ័យកាត់ឡាងអញ្ចឹងគ្រូសាគាត់ច្បាស់ជិះមានបញ្ហារ៉ៃវិធុនឹងឯងអញ្ចឹងអានឹងជាចំណុចនេះជាចំណុចដែលធ្វើឲ្យគាត់ត្រូវគិតថាគាត់ត្រូវតែរៀបផែនការរ៉ៃវិធុផនគាត់នឹងគឺឲ្យបានច្បាស់លាស់ឲ្យបានត្រឹមត្រូវអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំចង់លើកទឹកចិត្តឲ្យគាត់មានគោលដៅគិតថាតើគាត់ចង់បានអីសម្រាប់ក្រុមគ្រូសាផនគាត់អញ្ចឹងពេលដែលគាត់មានគោលដៅអានោះគឺជាផែនទីជីវិតរួមមកផែនទីសម្រាប់គ្រូសាផនគាត់ថាតើគាត់ទៅដល់គោលដៅនឹង ដល់មជួបបាយបែបណាអញ្ចឹងមជួបបាយដូចលើកឡើងកាលពីមុនអញ្ចឹងវាមានមជួបបាយច្រើនពេលខ្លះគាត់អាចសន្សំតាមលក្ខណៈធនធានគ៏អាចសន្សំទៅតាមលក្ខខណ្ឌផ្សេងផ្សេងតែងបានធនធានរាប់រងឬមកគាត់អាចវិនិច្ឆ័យអីផ្សេងផ្សេងដែលគាត់គិតថាมันមានហានិភ័យច្រើនសម្រាប់ក្រុមគ្រួសារផងគាត់អញ្ចឹងការវិនិច្ឆ័យក៏មានយើងអាចចែកទៅជា3កតាសំខាន់សំខាន់ដែរវាអាចវិនិច្ឆ័យរយៈពេលខ្លីដែររយៈពេលក្រោម1ខែឬមក វិទ្យុយក្លែកពេលមួយឆ្នាំតែវាអាចលើសពីមួយឆ្នាំទៅដល់3ឆ្នាំឬមួយក៏លក្ខណៈ long term ដែលយើងអាចនិយាយថា4 5ឆ្នាំ10ឆ្នាំឡើងទៅអញ្ចឹងវាអាស្រ័យទៅលើគោលដៅឬមួយក៏ភានការផនគាត់តែគាត់ចង់បានសម្រាប់ក្រុមគ្រួសារផនគាត់ប្រសិនបើបរិបទនីមួយៗឬគ្រួសារមួយនីមួយៗមានប្រប័យការហើយនឹងមានភានការច្បាស់លាស់នៃចំណូលចំណាយរបស់គាត់ច្បាស់លាស់អឺជាជីវៈរបស់លោកតួហើយនឹងជាសាញាជួនពួកគាត់តាវានឹងជួយឲ្យគាត់ទៅថ្ងៃអនាគតបែបណាហើយប៉ះពាល់ទៅដល់ប្រតិជាតិបែបណា បាទសំណួរនេះល្អមែនតើបាទកម្មវិធីការរៀបចំផែនការរាយវិធុសម្រាប់គ្រួសារវាពិតជាមានសារៈសំខាន់មែនតើទីមួយគឺដើម្បីជួយឲ្យសេដ្ឋកិច្ចគ្រួសាររបស់យើងគឺអាចដំណើរការទៅរលូនដោយមិនមានការបរំទោះបីមានហានិភ័យអ្វីកើតឡើងក៏យើងអាចមានវិធីដើម្បីយើងតុបស្កាត់ឬមួយក៏យើងអាចកាពីបានដូចគ្នាទីពីរក៏ដើម្បីកាត់បន្ថយសម្រាប់ប្រតិជា t ដូចគ្នាដែរអញ្ចឹងប្រគ្រប់គ្នាក៏អត់មានបញ្ហារាយវិធុ អនុនោះគឺមានថាធ្វើឲ្យប្រទេសជាតិឬមួយបន្ទុករបស់រដ្ឋាភិបាលយើងក៏អត់មានច្រើនដូចគ្នាដែរអញ្ចឹងហើយអានេះវាជាចំណុចទូតមួយដែលធ្វើឲ្យបញ្ហាការរៀបចំរាយវិធីធម៌សម្រាប់គ្រួសារហ្នឹងវាពិតជាមានសារៈសំខាន់មែនតើបើសិនប្រគាត់មានផែនការច្បាស់លាស់អានោះគឺគឺគាត់នឹងអាចសម្រេចអ្វីដែលគាត់ចង់បានគឺទោះបីមានហានិភ័យឬមួយក៏បត្តកាអ្វីកាត់ឡាងនៅពេលអនាគតដែលគាត់អត់អាចរំពឹងទុកក៏គាត់អាចគ្រប់គ្រងស្ថានភាពហ្នឹងបានដូចគ្នាដែរ ចុះនៅពេលដែលគាត់អាចគ្រប់គ្រងស្ថានភាពនឹងបានអានោះគឺវាបថយមិនទុកសម្រាប់ប្រទេសជាតិក៏ដូចជារដ្ឋាភិបាលដូចគ្នាដែរការបថយបានក៏ប៉ុន្តែយើងត្រូវតែប្រើប្រាស់វាប្រចាំថ្ងៃយើងអត់អាចថាថ្ងៃនេះយើងអត់ប្រើប្រាស់ទឹកថ្ងៃនេះយើងអត់អាចប្រើប្រាស់ភ្លើងបានទេវាជាអវ័យដែលចាំបាច់សម្រាប់ចំណងវិញគឺសំដៅទៅលើអវ័យដែលយើងគ្រឿងរបស់មួយដែលយើងគ្រឿងរបស់ហ្នឹងគឺយើងពេញចិត្តតែម្ដងទៀតមិនយើងអត់តម្រូវការឧទាហរណ៍ថាបច្ចុប្បន្នខ្ញុំមានទូរស័ព្ទមួយហើយប៉ុន្តែដោយសារតែខ្ញុំដើរទៅផ្សារទៅឬមួយក៏ស៊ុបឺម៉ាកេតអីមួយទៅ ខ្ញុំឃើញទូរស័ព្ទមួយទឹមចេញថ្មីមកអញ្ចឹងឃើញទូរស័ព្ទហ្នឹងវាពិតជាតាក់ទាញមែនតរូបរាងឬមួយក៏ប្រភេទនៃការ design វាពិតជាតាក់ទាញមែនអញ្ចឹងធ្វើឲ្យខ្ញុំចង់បានរបស់ហ្នឹងឯងគណៈពេលទៅទូថាហ្នឹងវាជាតម្រូវការជាក់ស្ដែងអត់វាអត់មានតម្រូវការដ ೈಸ ាតែខ្ញុំមានបច្ចុប្បន្នខ្ញុំមានទូរស័ព្ទរួចរាល់ហើយអាហ្នឹងហាក់គឺយើងហៅថាជាចំណងផលយើងអញ្ចឹងឲ្យវាជាពិសេសបំផុតគឺយើងត្រូវរៀន control ចំណងផលយើងការពិតចំណងយើងអាចធ្វើវាទៅបាន fact ក្នុងក្របខណ្ឌមួយដែលយើងមានព្រំដែនក្នុងការដែលយើងអាចចំណាយទៅលើចំណងផាន់យើងដូចគ្នាអញ្ចឹងហើយបើខ្ញុំតែងតែផ្តល់អនុសាខាយើងគួរទៅសិក្សាឬមួយក៏យើងគួរតែ review អាចបានច្រើនទៅលើចំណងផាន់យើងចំណងណាខ្លះដែលយើងអាចកាត់បន្ថយបានចំណងណាខ្លះដែលយើងមិនអាចកាត់បន្ថយបានអានឹងជាអវ័យដែលយើងត្រូវសិក្សាដែលយើងត្រូវតែតាមដានជាប្រចាំដូចគ្នាដែរបាទជាជុំក្រោយនេះលោកមានអវ័យជាទស្សនៈអវ័យបន្ថែមទៀត ព្យាយាទៅកាន់ពជាប្រវត្តយុវជនកម្មកកម្មការនីនៅក្នុងវិស័យកដេដែរទៅសុំជួយអរគុណបាទទៅចុងក្រោយខ្ញុំសូមផ្ដាល់ជាមតិមួយចំនួនសម្រាប់ដល់បងប្អូនជាខ្ញុំគិតថាការរៀបចំផែនការហានវិធុពពិបត្តិជាមានរកសំខាន់មែនតើសម្រាប់ក្រមគ្រូសាក៏ដូចជាបុគ្គលដូចគ្នាដែរអញ្ចឹងយើងត្រូវតែកំណត់ពីគោលដៅផនយើងអាចច្បាស់លាស់ហើយយើងត្រូវតែស្វែងយល់ពីគេហៅថាហរញ្ញវិធុ អ្វីទៅជាហរញ្ញវធហរញ្ញវធបើយើងនិយាយភាសាសាមញ្ញគឺតម្លើទៅលើលួយកតែយើងគ្រប់គ្រងលួយកនឹងដោយមធ្យោបាយបែបណាអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំលឹកទឹកចិត្តឲ្យបងប្អូនស្វែងយល់ពីសេរីភាពហរញ្ញវធថាតើយើងធ្វើយ៉ាងម៉េចដើម្បីយើងមានសេរីភាពហរញ្ញវធសម្រាប់បកគលឬមួយក៏ដូចជាក្រុមគ្រួសាររបស់ខ្លួនពួកយើងអរគុណចាន់លោកបុរីលោកលោកស្រីកញ្ញាទាំងអស់ជួយទៅគ្របពិតមែនឯងកើតមានផ្នែកណាហរញ្ញវធស្របក្រុមគ្រួសារមួយឲ្យបានច្បាស់លាស់វានឹងកាត់បន្ថយ handle ភ័យស្របព្រមគ្រូសាមួយនឹងបុគ្គលរួមជាមួយនឹងអាចសម្រេចបាននៅកលដៅដែលលោកលោកស្រីឬក៏ក្រុមគ្រូសានេះមួយមួយបានរៀបចំទុកទុកជាមួយថែមទៅលើនឹងទៀតគឺជួយទៅដល់សេដ្ឋកិច្ចរបស់ប្រទេសជាងផងដែរនៅពេលនេះកម្មវិធីហេរីវិធ័យហេរីវធរបស់យើងដល់ពេលត្រូវបញ្ចប់ហើយអរគុណចាស់លោកបុរីដែលបានចំណាយពេលដើម្បីរំលាយជួបក្នុងកម្មវិធីរបស់យើងលោកលោកស្រីអ្នកញ្ញាទាំងអស់ជាទីគោរពនៅពេលនេះយើងខ្ញុំតាងពីរូបសូមអរគុណសូមគោរពលា